ស្គាល់ខ្លួនឯងទៅបានគឺត្រូវការចំណេះដឹងច្បាស់លាស់ណាស់ប្រៀបដូចជាអ្នកចេះពិតប្រាកដតែងដឹងថាខ្លួនឯងល្ងង់ចំណេះដឹងធ្វើឲ្យយើងដឹងល្ងង់តែសេចក្តីល្ងង់ធ្វើឲ្យយើងយល់ថាខ្លួនឯងចេះពេលមានចំណេះដឹងហើយគឺត្រូវយកចំណេះដឹងទៅពិសោធន៍ទុំរមនឹងឈានដល់កម្រិតនៃការពលទៅយល់ទៅពីជីវិតនិងស្គាល់ពីខ្លួនឯងច្បាស់ហួសពីឋានមនុស្សធម្មតា ចរចំណេះចំណេះដឹងដែលពំបានឆ្លងកាត់នៃការពិសោធន៍តើវាមានលក្ខណៈបែបណាខ្ញុំឧទាហរណ៍ពីបញ្ហានៃសេចក្តីស្រឡាញ់ជាទូទៅជាលក្ខណៈសកលនិងអត់ប្រែប្រួលសេចក្តីស្រឡាញ់វាគឺជាការលះបង់អ្នកខ្លះយល់ថាសេចក្តីស្រឡាញ់មិនមែនជាការលះបង់ទេតែជាការពេញចិត្តផ្ដល់ឲ្យយើងនឹងមានសេចក្តីសកនៅពេលណាដែលយើងឃើញមនុស្សដែលខ្លួនស្រឡាញ់មានសេចក្តីសក នេះបើនិយាយក្នុងលក្ខណ្ឌដែលមនុស្សដែលយើងស្រឡាញ់មិនស្រឡាញ់យើងតែបើមនុស្សដែលយើងស្រឡាញ់សកចិត្តព្រមស្រឡាញ់យើងវិញគឺយើងត្រូវលះបង់និងប្រឹងប្រែងធ្វើយ៉ាងណាស្រោចទឹកដាក់ជីសក្តិស្រឡាញ់ឲ្យធុំធាត់ឡើងធុំធាត់ឡើងលក្ខណៈទាំងនេះគឺខួរក្បាលបានរៀនសូតមកថាយ៉ាងដូចនេះប៉ុន្តែយើងត្រូវពិនិត្យមើលបេះដូងនិងសួរបេះដូងខ្លួនឯងវិញថា តើបេះដូងយើងមានអារម្មណ៍បែបណាវិញនៅពេលណាដែលមនុស្សដែលខ្លួនស្រឡាញ់ត្រូវអ្នកតន្ត្រីថែរក្សាខួរក្បាលគិតបានត្រឹមត្រូវហើយមានឫទ្ធិស្ដីល្អហើយនៅឡើយតែបេះដូងប៉ុណ្ណោះដែលទទួលយកមិនបាននេះហើយដែលហៅថាចាត់គ្មានការអប់រំមិនខ្វះទេមនុស្សដែលមានខួរក្បាលឆ្លាតមានចំណេះដឹងច្រើនប៉ុន្តែខ្វះតែមនុស្សដែលមានបេះដូងជាអ្នកចេះទទួលយកនៅការពិតអត្តលក្ខាន់ប៉ុណ្ណោះ នៅមានរឿងរ៉ាវជាច្រើនទៀតដល់បេះដូងនឹងគូក្បាលមិនសូវត្រូវរើគ្នាតើមនុស្សស្គាល់ខ្លួនឯងនៅត្រង់ណាអត្ថិភាពនៃវត្តមានរបស់មនុស្សគឺត្រូវស្វែងរកខ្លួនឯងឲ្យឃើញហើយប្រាស្រ័យជីវិតនេះដើម្បីបំពេញទៅតាមបបផាត្ររបស់ខ្លួនដោយប្រាស្រ័យឲ្យអស់នៅអវ័យដែលខ្លួនមានក្នុងការសម្រេចគោលដៅដែលខ្លួនចង់បានក្នុងការរស់នៅឬមុនពេលស្លាប់ទៅវិញនេះមានន័យថាដឹងថាខ្លួនត្រូវរស់នៅដើម្បីអវ័យនិងត្រូវស្លាប់ដើម្បីអវ័យ ខ្ញុំមើលឃើញជីវិតនេះវាដូចជាពំអស់ចាតលតេះសោះនៅគ្មេងប្រឹងរៀនរៀនចប់មានការងារធ្វើមានឋានៈមានតួនាទីមានតំណែងធំមានអ្នកតន្ត្រីសរសើរលើកដំកើងតែរហូតដល់ចុងក្រោយក៏ត្រូវស្លាប់រីឯចំណែកអ្នកខ្លះដែលកើតមកក្រវេទនីបាក់ទឹកចិត្តអ្នកតន្ត្រីក្បត់គ្មានអ្នកឲ្យតម្លៃរហូតខ្លួនឯងព្រមជឿតាមអ្នកតន្ត្រីថាខ្លួនពិតជាគ្មានតម្លៃពិតមែន រឿងជីវិតភាកច្រើនវាសត្វតាជាសំបកខាងក្រៅនិងភៀមមីយាតបិតការពិតនិងសច្ចៈភៀមគឺនៅខាងក្នុងឧទាហរណ៍ពេលយើងកាត់មកក្រយើងក៏យល់ថាយើងក្រនិងជាមនុស្សគ្មានតម្លៃប៉ុន្តែបើមិនមែនតើមនុស្សគ្រប់គ្នាកាត់មកតទេមិនថាជាអ្នកមានឬជាអ្នកក្រឡើយអ្នកខ្លះកាត់មកជាមួយនឹងទ្របម្ដាយឪពុករីឯអ្នកខ្លះទៀតកាត់មកគ្មានទ្របសោះ ជាទូទៅបើយើងលុបបំបត្តិនៅការគិតដែលបានបោកប្រាស់យើងឬការគិតព្រមតែសម្បកក្រៅចេញបានគឺយើងនឹងមានតម្លាយដោយមនុស្សគ្រប់គ្រប់គ្នាអ្នកសុំទានមានតម្លាយស្មើនឹងនាយករដ្ឋមន្ត្រីតែមូលហេតុដែលធ្វើឲ្យអ្នកសុំទានមិនសូវមានតម្លាយគឺដោយសារតែมันស្គាល់ខ្លួនឯងជាណោណានៅក្នុងលក្ខខណ្ឌខាងក្នុងដោយខុសតែពីសម្បកខាងក្រៅ នៅក្នុងរឿងទេវកថារាមកេរឥណ្ឌាមានឈុតមួយដែលព្រះរាមបានចោទជាសំណួរសួរទៅហនុមានក្នុងគ្រាជួបដំបងថាតើអ្នកជាអ្វីអ្នកគឺជាស្វាឬក៏ជាមនុស្សហនុមានបានអនកបាលគោរពព្រះរាមរួចតបវិញថានៅពេលណាដែលខ្ញុំមិនស្គាល់ថាខ្លួនខ្ញុំជានរណាគឺខ្ញុំគ្រាន់តែជាបាវបម្រើរបស់អ្នកប៉ុន្តែនៅពេលណាដែលខ្ញុំស្គាល់ខ្លួនឯងពិតប្រាកដដល់ឋានៈសិជម្រើហើយខ្ញុំនឹងអ្នកគឺតែមួយ យើងត្រូវស្គល់កំឡុងបិទ្ធខ្លួនឯងតើអអ្វីជាកំឡុងបិទ្ធពេលយើងកោតមកនៅក្បែរខ្លួនមានកំបិតតូចចំពោះអ្នកខ្លះកោតមកមានកំបិតធំកំបិតតូចគឺអាចកាប់ដើមឈើបានតូចកំបិតធំគឺអាចកាប់ដើមឈើបានធំរឿងនេះគឺយុទ្ធធនណាកូនអ្នកក្រកោតមកប្រឹងបានផលដប់ហើយកូនអ្នកមានប្រឹងបានផលដប់ដែរដូច្នេះយើងត្រូវសួរថាតើអ្នកណាខ្លាំងជាងអ្នកណាហើយអ្នកណាប្រឹងជាងអ្នកណា ខ្ញុំហ៊ាននិយាយថាມັນថាមនុស្សកើតក្នុងប្រកលណាទេឲ្យតែស្គាល់ខ្លួនឯងហួសពីមនុស្សធម្មតាគឺនឹងខ្លាំងលឿនពីអ្វីដែលយើងគិតចំពោះខ្លួនឯងកាន់តែស្គាល់ខ្លួនឯងច្បាស់ប៉ុណ្ណាគឺនឹងខ្លាំងប៉ុណ្្នឹងបើស្គាល់ខ្លួនឯងបានតិចទោះបីជាមានទ្រពសម្បត្តិមហាសាលមានយសស័កខ្ពស់ហួសមេឃក៏នៅតែជាមនុស្សធម្មតាវងវិញចុះវងវិញឡើងរកច្រកចេញមិនឃើញទេចុងក្រោយសូមរៀនកសាងតម្លៃឲ្យខ្លួន មិនថាយើងជាណាណាមកពីណាទេពេលស្គាល់ខ្លួនឯងច្បាស់ហើយកំពេញធ្វើជាមនុស្សដែលមានគុណធម៌ជីវិតនេះមានអ្វីអ្វីវាមិនអស់ចាទេតែបើមានអ្វីអ្វីដោយកម្លាំងនៃការប្រឹងប្រែងដោយខ្លួនឯងដោយសុចរិតភាពនិងដោយភាពត្រឹមត្រូវទៅអស់ចាបិទប្រកតរឿងណាណាបានអ្វីមួយដោយរបៀបមួយគឺថាបុគ្គលនោះដឹងខ្លួនឯងច្បាស់ហើយនេះជាតម្លៃខាងក្នុងដែលលុយនិងភាពបោកប្រាស់ខាងក្រៅទិញពុំបាន អត្ថបទនេះដកស្រង់ចេញពីសៀវភៅដែលមានចំណងជើងថាដំណើរនៅចម្ពោះទី1តំព័រទី16ដល់តំព័រទី19ធ្វើលល្អនោះនៅឲ្យស្រួលបួលបារົມមគ្រូខុងជឺធ្លាប់អះអាងថាភាពរឹងមាំរបស់ជាតិមួយវាការចែងពីសុចរិតភាពរបស់ជនសង្គមការស្វែងរកឧត្តមភាពកិត្តិយុតម្លៃពីខាងក្រៅគឺវាមិនពិបាកដោយការស្វែងរកសុចរិតភាពពីក្នុងខ្លួនឡើយ បុគ្គលដែលមានសុចរិតភាពក្នុងខ្លួនតាមរយៈតង់វើរបស់ខ្លួនក្តីតាមរយៈគុណណិតរបស់ខ្លួនក្តីនិងតាមរយៈសំដីរបស់ខ្លួនក្តីគឺជាមនុស្សដែលមិនចេះភ័យខ្លាចនិងអ្វីទាំងអស់ក្នុងសង្គមគឺមិនខ្វះទេមនុស្សដែលមានចំណេះដឹងមានទ្រព្យសម្បត្តិមានកិត្តិយសមានតម្លៃមានឋានៈនិងមានតួនីតិប៉ុន្តែមនុស្សដែលមានសុចរិតភាពប៉ិទ្ធប្រកាសគឺមិនសូវមានចរានឡើយ ដោយសារតែចង់បានឧត្តមភាពទាំងប៉ុន្មានខាងលើគឺបានធ្វើឲ្យមនុស្សស្ទើតែគ្រប់គ្នាប្រឹងប្រែងយកតែមែនទែនបើទោះបីជាតាមវិធីស្មកគ្រោកបែបណាក្តីសុភិយស័តចិនពលថាបើមិនឃើញក្តាមមច្ចុះគឺមិនស្រកទឹកភ្នែកតែមនុស្សខ្លះប្រឹងធ្វើអាក្រក់រហូតដល់ខ្លួនស្លាប់คลายទៅជាវិញ្ញាណក៏នៅតែគ្មានឱកាសបានដឹងខុសផងក៏មានបើត្រឹមតែមួយរស់ទេមនុស្សគួររស់នៅឲ្យត្រឹមត្រូវតែបើចង់រស់នៅលឺពីរស់ ប្រੰងស្វែងរកអវ័យដែលមិនមែនជារបស់ខ្លួនតាមតង្វើស្មកគ្រុកក៏มันអាចធ្វើឲ្យមនុស្សคล้ายទៅជាព្រះឬជាអតិเทพឡើយមនុស្សគ្រប់គ្នាដឹងថាពេលស្លាប់ទៅសូម្បីតែខ្លួនប្រានរបស់យើងក៏យកទៅមិនបានផងអញ្ចឹងតើហេតុអីបានជាប្រੰងសាងកម្មអាក្រក់ខ្លាំងម្លេះតើយើងអាចប្រើពេលវេលានៃជីវិតជាមនុស្សនេះបានល្អតាមរបៀបណាទស្សនវិទូមនៈធ្លាប់និយាយថាក្នុងលោកនេះមនុស្សទាំងអស់គឺជាបងនិងប្អូន បើមើលពីរង្វង់មកខាងយើងនឹងកំណត់បានថាជាបងនឹងប្អូនតែបើមើលពីរង្វង់ទាំងមូលយើងនឹងឃើញថាគ្មានបងគ្មានប្អូនគ្មានមុនគ្មានក្រោយឡើយនឹងគ្មានលើគ្មានក្រោមតลอดតែសោះសក់ស្កូវមានពុកមាត់សស្បែកជ្រួញខ្នងកោងគឺវាពុំបានកំណត់ពីពីភេបចាស់ឬចាស់ទុំរបស់មនុស្សជាតិឡើយទស្សនវិទូប្រឆាំងមនោសញ្ចេតនាសេណេកានិយាយថា គ្មាននរណាម្នាក់អាចបះពើនៅក្នុងចំនួនឆ្នាំដែលយើងបានគន្លងផុតទៅដល់អ្នកបានឡើយត្បិតអ្វីដែលបានគន្លងហួសទៅហើយវាមិនអាចត្រឡប់ថយក្រោយវិញទេពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំយើងចេះតែមានពេលវេលារອບចំនួនឆ្នាំដែលបានគន្លងផុតទៅតែយើងប្រហែលជាភ្លេចរອບចំនួនគំហុសឆ្គងការយល់ខុសពីជីវិតនិងការប្រព្រឹត្តអត់ដឹងសតិរបស់ខ្លួនក្នុងការរស់នៅប្រចាំថ្ងៃរបស់ខ្លួនឡើយ តើយើងបានប្រើពេលវេលាចុងឆ្នាំដើម្បីពិនិត្យពិចៃពីជីវិតនេះដែរឬទេខ្ញុំលើកទឹកចិត្តឲ្យប្រើប្រាស់ពេលវេលាពិចារណាសមាធិប្រាសតិដឹងនិងប្រឹងស្វែងយល់ពីជីវិតនេះឲ្យបានមែនតែនត្បិតក្នុងសង្គមបានបង្កើតរឿងពងវឹកមនុស្សច្រើនបែបណាស់តើនរណាខ្លះដែលចាំបាននៅសំដីរបស់អ្នកប្រាជ្ញបារាំងម៉ុងតេសគីយែដែលបានពោលថាតម្លៃពិតរបស់ជីវិតវាពុំថាត់លឿនចំនួនថ្ងៃដែលយើងຮູ້នៅឡើយ ប៉ុន្តែវាថាត់នៅលើការដែលយើងចេះប្រាស្រ័យចំនួនថ្ងៃទាំងនោះឲ្យមានតម្លៃជីវិតពេញលេញមិននយាយពីចំនួនឆ្នាំដែលយើងຮູ້នៅទេតែនយាយពីតម្លៃនៃការរស់នៅខ្ញុំប្រង្អានសិភៅដើម្បីស្វែងរកអតិថិទេពស្វែងរកព្រះតែព្រះមិនមាននៅក្នុងសិភៅទេព្រះគឺសក្តិសិទ្ធិសុចរិតដែលមាននៅក្នុងខ្លួនមនុស្សម្នាម្នាក់ៗ ខ្ញុំហ៊ាននិយាយថាអំណាចនៃសេចក្តីសុចរិតដែលមានក្នុងខ្លួនមនុស្សល្អម្នាក់ម្នាក់គឺមានអធិបុលធំជាងព្រះអតិទេពអត្ថបទនេះដកស្រង់ចេញពីសិព្ភុដែលមានចំណងជើងថាប្រតេតិនទស្សនៈ222ថ្ងៃចាប់ពីតម្ព័រទី68ដល់តម្ព័រទី70